ម៉ែនឹងរកគ្រប់វិធីដើម្បីឲ្យកូនបានជាសះស្បើយណារីជាស្ត្រីស្រុកស្រែដែលមានជីវភាពលំបាកម្នាក់ធ្វើឲ្យខ្ញុំមើលឃើញក្តីសង្ឃឹមដ៏ធំធេងនៃភាពជាម្ដាយរបស់នាងចាចាអញខ្ញុំសូមសេលុយខ្លះមើលអត់ទេខ្ញុំរវល់ណាស់ទៅទៅកូនប្រុសរបស់នាងកើតជំងឺម្យ៉ាងដែលមិនធ្លាប់ជួបប្រទះក្នុងប្រទេសកម្ពុជាដីកំរើកខ្លួនមិនបានហើយអាចឈានដល់ពិការភ្នែកទៀតផងការវាកាន់ត្រូវចំណាយប្រាក់ច្រើនណាស់អូនមិនថាត្រូវចំណាយប្រាក់កាសច្រើនប៉ុណ្ណាព្រោះកូនគឺជាដួងចិត្តរបស់នាងគ្រប់យ៉ាងដែលម៉ែមានគឺដើម្បីតែកូនយើងជឿជាក់ថាក្តីសុបិនដ៏ធំធេងស្ថិតក្នុងដួងចិត្តរបស់អ្នកជានិរន្តរ៍បន្ទាប់ពីពុកគេទទួលមរណភាពទៅសុខុនហាក់ដូចជាបាត់បង់ឱកាសនៅក្នុងជីវិតរបស់ខ្លួនកូនត្រូវរៀនបន្តដើម្បីក្តីសុបិនរបស់ឪពុកឯងគេត្រូវប្រឈមមុខជាមួយជីវិតនៅភ្នំពេញតែម្នាក់ឯងដោយគ្មានសាច់ញាតិមិនស្គាល់នរណាម្នាក់សោះមានតែក្តីសុបិនសុបិនដើម្បីបន្តការសិក្សាធ្វើការរកប្រាក់សម្រាប់ទ្រទ្រង់ម្ដាយប្អូនប្អូនមិនបាច់បារម្ភពីម៉ែទេណាកូនម៉ែនឹងសម្រេចក្តីសុបិនរបស់ឪពុកគេនិស្សិតដែលបានទទួលពិន្ទុខ្ពស់ជាងគេប្រចាំឆ្នាំនេះគឺលោករឿតសុខុនយើងជឿជាក់ថាក្តីសុបិនដ៏ធំធេងស្ថិតនៅក្នុងដួងចិត្តរបស់អ្នកជានិរន្តរ៍ចំណាំជាក្មេងប្រុសជនបទម្នាក់ដែលឆ្លងកាត់ការតស៊ូមកជាច្រើនវាជាការតស៊ូដើម្បីជីវិតដើម្បីគ្រួសារក្នុងវ័យ10ឆ្នាំជីវិតមនុស្សយើងត្រូវតែតស៊ូស៊ូដោយមានក្តីសង្ឃឹមថាថ្ងៃណាមួយយើងនឹងឈ្នះខ្ញុំនឹងឈប់ប្រដាល់ហើយទៅរកការងារធ្វើដើម្បីរកលុយវិញអូនឯងត្រូវចូលរៀនតែម៉ែអត់មានលុយសោះជម្រាបសួរលោកគ្រូមករកអីបាទចំណាប់តស៊ូដោយទេពកោសលនិងក្តីសុបិនអ
ូវតស៊ូស៊ូដែលមានក្តីសង្ឃឹមថាថ្ងៃណាមួយយើងនឹងឈ្នះជាថាក្តីសុបិនដ៏ធំធេងស្ថិតនៅក្នុងដួងចិត្តរបស់អ្នកជានិរន្តរ៍